សូមអបអរសាទរអៃដាមឌឿនសារឿនត្រូវបានអង្គព្រះមហាក្សត្រចេញព្រះរាជក្រឹត្យប្រោសព្រះរាជទានគ្រឿងអិសរាយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាស្រីវត្តរាជធានីភ្នំពេញបាយងតាមព្រះរាជក្រឹត្យលេខនសរកត08231764ចុះនៅថ្ងៃទី5ខែសីហាឆ្នាំ2023ព្រះករុណាព្រះបាទសម្តេចព្រះប្រមនាថនរោត្តមសីហមុនីសមណភូមិជាតិសាសនារខត្តយាខេមរាររដ្ឋរាជពុទ្ធិនធរាមហាក្សត្រខេមរាជនីសមូហតកម្ពុជាឯករាជ្យរដ្ឋបូរណសន្តិសុភមង្គលាស្រីវិបុលាខេមរាស្រីភិរិយប្រជាក្រុងកម្ពុជាថបដីប្រោះប្រេជទានគ្រឿងអិសរាយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាស្រីវត្តដល់ឯដំឌឿនសរឿនពីអង្គព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឆ្លៀតនៅក្នុងឱកាសនេះសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមប្រោះព្រំប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ឯដំឌឿនសរឿននិងលោកជំទាវព្រមទាំងបុត្រាបត្រីសូមសំប្រកបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ